មួយឆ្នាំទៀតគាត់ជាបានណាលោ17ឆ្នាំអ្នកនេះជាបានល្អហើយសបណាដែលគេជាបានល្អមើលដោះមកវិញគឺដោះអញ្ចឹងអញ្ចឹងឲ្យខ្ញុំមកនេះណាខ្ញុំមកនេះខ្ញុំបោបង្ហាញបងប្អូនតាក់ទងទៅនឹងជំនាញបច្ចេកទេសជាជ័រកស៊ូដោយខ្ញុំជាអ្នកជំនាញលើដំណាំកស៊ូសហការជាមួយខាងក្រុមហ៊ុនហ៊ុយហ៊ុយយុនដើម្បីចុះមកណែនាំបងប្អូនប្រជាកសិករធ្វើម៉េចឲ្យបានត្រឹមត្រូវឡើងវិញ កុំឲ្យចេះតែនាំគ្នាធ្វើខុសហើយចេះតែធ្វើតតគ្នាអញ្ចឹងខ្ញុំមានការសោកស្ដាយប៉ុន្តែអានេះគឺជារបបបងប្អូនបងប្អូនធ្វើទៅវាអឺអាជីវកម្មធ្វើប្រមូលផលទៅគឺជាផលប្រយោជន៍របស់បងប្អូនទេមិនជាផលប្រយោជន៍របស់ខ្ញុំទេប៉ុន្តែបើបងប្អូនធ្វើទៅតាមការណែនាំរបស់ខ្ញុំដែលបានសហការគ្នាជាមួយក្រុមហ៊ុនហ៊ុយយុនធ្វើឲ្យបងប្អូនទទួលបានទិន្នផលច្រើនជាងនឹងទៀតនេះបងឯងមើលមើលនេះអាសបកដែលគេជាដោះឡើងវិញអានេះគេលាបខ្លាញ់គោណា នេះបាយឃើញអាខ្មៅខ្មៅណាគេហៅគេហៅលាបអាអាស្គេវ៉ាសេលីនដែលខ្ញុំនិយាយមិញហ្នឹងណាមិនមែនលាបអាដីលែងនេះទេណានេះបងឯងមើលនេះឃើញវាដោះមកវិញហ្នឹងអាឡូងឃើញទេហើយអាហ្នឹងអាឡូងអញ្ចឹងជ័រក៏ចេញច្រើនជាងទំហំដើមក៏ធំជាងដូចបងនិយាយមិញអញ្ចឹងហ្នឹងហើយហើយដល់ពេលយើងលាបថ្នាំច្រើនជាងអានេះទៀតបាទឃើញទេមិនជ័រច្រើនជាងបាទសូមអរគុណច្រើន ឱកាសពិសេសសម្រាប់ម្ចាស់ចំការដូងស្វាយចន្ទីនិងដំណាំកៅស៊ូដែលកំពុងស្វែងរកទីផ្សារជំនួបម្ចាស់ចំការអ្នកកែច្នៃនិងអ្នកផ្ដល់ទុនថ្ងៃទី28ខែមិនិនាឆ្នាំ2026ជួបជាមួយអ្នកបញ្ជាទិញផ្ទាល់ជួបជាមួយនឹងអ្នកផ្ដល់ទុនជួបជាមួយនឹងអ្នកជំនាញរៀនពីបច្ចេកទេសទិន្នផលខ្ពស់និងពង្រីកទីផ្សារតម្លៃសម្បត្តិចូលរួមត្រឹមតែ10ដុល្លារប៉ុណ្ណោះចំនួនមានកំណត់អ្នកចូលរួមអាចមានឱកាសផ្សងសំណាងយកកាដូអនុស្សាវរីយ៍ម៉ូតូ Honda Wave ឆ្នាំ2026ចំនួន5គ្រឿងចុះឈ្មោះឥឡូវនេះតាមរយៈ Telegram ខាងក្រោម។